មនុស្សគឺវិញ្ញាណវិញ្ញាណកើតនៅកងទុកទី3ដំបងដៃគឺខ្សែកម្លាំងខ្សែកម្លាំងនឹងចេញពីកលាបវិលត្រូវគិតឲ្យយល់ពីអត្តេភិបរបស់វិញ្ញាណវិញ្ញាណអត្តេភិបរបស់វាជាខ្សែកម្លាំងឲ្យវិលវាកើតនៅកងទុកទី3កងទុកទី1គឺខ្សែកម្លាំងកងទុកទី2គឺសង្ខារៈគឺប្រតិកម្មដល់កងទុកទី3វិញ្ញាណបានប្រែខ្សែកម្លាំងបានប្រែទៅជាដឹងហៅថាវិញ្ញាណមនុស្សគឺវិញ្ញាណប៉ុន្តែដល់ពេលវិញ្ញាណចាប់ផ្ដើមដឹងវិញ្ញាណដឹងនៅកងទុកទី7ឃើញបាត់3កងហ៎បាត់អារម្មណ៍ដឹងអារម្មណ៍យល់កងទុកទី3មកកងទុកទី7បាត់3កងយល់ហ៎ដល់ពេលអញ្ចឹងតខ្សែអារម្មណ៍ណាបានខ្សែអារម្មណ៍ហ្នឹងវាតមកវិញ្ញាណហើយយល់ហ៎កងទុកទី4វិញ្ញាណវិញ្ញាណចូលក្នុងរូបហើយសម្គាល់ថារូបជាវាបងប្អូនគិតទៅពេលណាវាសម្គាល់ថារូបជាវាអញ្ចឹងដល់ពេលវាថាខ្ញុំហ្នឹងជាស្អីខ្ញុំជារូបនោះហើយដល់ពេលងប់ទៅអារូបនោះនៅលើផែនដីហើយខ្ញុំទៅទៀតឃើញឡប់ហ៎ឡប់ទៅនោះហ្គេមគិតហេតុផលរបស់វិញ្ញាណគិតមិនបានបើគិតពីខ្លួនវាគិតមិនស្គាល់ខ្លួនវាផងហ្នឹងអាខ្ញុំហើយនឹងសបកនេះវាអត់ដឹងអាណាសបកអាណាវិញ្ញាណអាណាខ្ញុំយល់ទេអត់ដឹងនឹងអត់ដឹងអីអត់ដឹងក្នុងអារម្មណ៍យល់អាខ្លះមិនពីរទៀតណា3អយើងត្រូវអប់រំចិត្តរបស់យើងអាយើងស្អីហើយចិត្តស្អីហើយសបកមួយទៀត3តា2រំឃើញផងចង់លប់ឥឡូវ3យើងត្រូវអប់រំចិត្តរបស់យើងកុំបដោយចិត្តយើងឲ្យធឹងចេះធឹងចុះថាអាស្អីមួយទៀតនោះយើងនោះយើងមួយចិត្ត1សបក1 3ឃើញវាលប់ហ៎តាមពិតវិញ្ញាណនឹងវាចាប់លប់តាំងពីវាចូលក្នុងសបកហើយយកសបកថាជាវាដល់យកសបកថាជាវាបងប្អូនត្រូវយល់តំណាវាតំណាវាឧបមាថាបងប្អូនធ្លាក់ដងពីលើផ្ទះធ្លាក់មកលាមីតាមកម្មចារើបងប្អូនត្រូវយល់ពីតំណាវាតុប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 ធ្លាក់ដងតាមកម្មចារើហើយហោះឡើងទៅលើឈួតទីអីដំណើរវាត្រូវតុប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 ມັນត្រូវចុះបើវិញ្ញាណដំណើរវាដំណើរវាចូលទៅក្នុងរូបហើយយករូបជាវាហើយអញ្ចឹងបាត់តែវិញ្ញាណរូបជាវិញ្ញាណវិញដំណើរវាអញ្ចឹងអានោះគេហៅយល់យល់ហើយមិនចូលរូបហើយចូលទៅក្នុងរូបហើយយករូបថាជាវាហើយនៅវិញ្ញាណតិចទេអត់ទេអញ្ចឹងមិនយល់ដំណើរទេវាចូលទៅក្នុងរូបហើយយករូបនឹងថាជាវាយល់អត់ហើយដល់ពេលវាងើបធ្ងន់ឡើងវាថាខ្ញុំវាហៅរូបនោះថាខ្ញុំ
យល់ហើយហើយខ្ញុំមួយហើយរូបមួយហើយដល់ពេលយើងដល់ពេលសួរថាពេលងាប់ទៅរូបជាហើយហីហ៊ឹមមែនទេប៉ុន្តែនៅរស់គឺខ្ញុំនោះរូបហ្មងយល់ហើយហ្គេមគិតហេតុផលរបស់វិញ្ញាណនេះជាហ្គេមគិតហេតុផលរបស់វិញ្ញាណមិនមនុស្សទេយល់ហើយជាហ្គេមគិតហេតុផលរបស់វិញ្ញាណដឹងអាណាធ្វើកលាបវិលមកធ្វើហ្គេមហ្នឹងមនុស្សថ្ងៃហ្នឹងវាយល់ថាវាមនុស្សវាមិនយល់វាថាវាជារបស់មួយដែលមានវិញ្ញាណមិនមនុស្សទេយល់ហើយមិនសត្វទេយល់ហើយរបស់មួយដែលមានវិញ្ញាណអញ្ចឹងក្នុងអារម្មណ៍យល់របស់យើងស្ពេចគិតស្ពេចដល់មិញញែកយកយើងជាស្អីព្រោះថ្ងៃហ្នឹងយើងមួយហើយនឹងសបកមួយអត្តភាពវាមានតែមួយទេគឺសបកហ្នឹងឈ្មោះពីរយើងមួយនឹងសបកមួយវាត្រូវមានអត្តភាពពីរយល់ហើយពេចឲ្យមានអត្តភាពពីរឡើងយល់ហើយមានន័យថាវិញ្ញាណវាអត់ឈួតវាស្គាល់ខ្លួនវាថាជាស្អីហើយបានវាទៅគិតហេតុផលបានយល់អត់ចុះបើវាឈួតអីហ្នឹងយល់ហើយអញ្ចឹងចំណោតដោះកងទុកអញ្ញត្តិអវិជ្ជាបើវាមិនទាន់ជាផងវាទៅរកអញ្ញត្តិមិនឃើញវាស្ទុះវឹងទៅរកអញ្ញត្តិឬគេថាអញ្ញត្តិអវិជ្ជាទៅរកអវិជ្ជាមើលស្អីទៅទាំងឈួតហ្នឹងយល់ហើយទៅរកថាខ្លួនឯងជាស្អីសិនអានិច្ចំទុក្ខំអនត្តាសិនឥឡូវទុក្ខំអនិច្ចំអត្តាប្រកាសបដហើយយល់ហើយវាគិតទាំងអត្តាទាំងខ្លួនវាជាសត្វខ្លួនវាជារបស់របស់គឺសម្បក់របស់មួយដែលមានវិញ្ញាណតុកទូកៅអីរបស់ដែលអត់វិញ្ញាណក្នុងលោកមានតែពីររបស់ដែលមានវិញ្ញាណនិងរបស់ដែលអត់វិញ្ញាណយល់ហើយមិនសត្វទេសត្វគឺអត្តាប៉ុន្តែអាសបកហ្នឹងវាមានទ្វារយល់ហើយដល់ពេលវិញ្ញាណដឹងតាមទ្វារទៅវាស្រួលដឹងតាមទ្វារកាយស្រួលដឹងតាមទ្វារមាត់ទ្វារណាតវាឆ្ងាញ់ក៏វាកាត់អញទៅយល់ហើយពេចក្នុងអារម្មណ៍យល់ហ្នឹងឲ្យឃើញថាយើងគឺជារបស់មួយដែលមានវិញ្ញាណយល់ហើយឲ្យវាឈប់ឈួតបានវាទៅគិតហេតុផលបានអ្នកគិតហេតុផលពីណាគេគឺហែងពីណាគេអានោះហោហែងមិនទាន់ឃើញនោះយល់ហើយដល់ពេលហោហែងមិនទាន់ឃើញមានតែហែងឈួតទេដល់ហែងឈួតទេទៅគិតហេតុផលកើតយល់ហើយកលឹះនៅត្រង់ហ្នឹងយល់ហើយហ្គេមគិតហេតុផលរកអញ្ញត្តិអវិជ្ជានៅកលឹះវានៅត្រង់ហ្នឹងត្រង់ថាមនុស្សវាអត់សម្គាល់ថាខ្លួនវាឈួតដល់ពេលអញ្ចឹងលើទៅគេដាក់ចំណោតគិតដោះកងទុកអញ្ញត្តិអវិជ្ជាស្ទុះរុយ
យល់ហើយទៅរកអាវិជ្ជានោះអញ្ញត្តិអញ្ញត្តិគឺអ្វីដែលយើងត្រូវរកដល់ពេលអញ្ចឹងវាស្មានតាវាជាហើយមនុស្សហួងថ្ងៃមានតែដឹងថាវាឈួតណាយល់ហើយឈួតលោកីគឺទៅមើលប៉ែតឈួតសែនខោសែនអាវដល់ពេលឈួតកម្មវិធីហ្គេមគេគឺឈួតវិញ្ញាណវាអត់ដឹងថាខ្លួនវាជាស្អីយកលើក៏ឈួតណាឲ្យដឹងថាយកមកដើម្បីសបកគិតទៅវិញ្ញាណអត់បានយកទេវិញ្ញាណយកមិនបានយកស្អីបានវិញ្ញាណជាកម្លាំងសុទ្ធហ្នឹងប៉ះអីអត់បានផងហើយដល់យកមកឲ្យសបកយកមកឲ្យសបកយកច្រើន100លាន100លាន10លាន20លានឈប់ទេឈួតហ្នឹងហ៎ឈួតកម្មវិធីហ្គេមឈួតឡើងទៅរៀនដល់អាមេរិកទៅធ្វើអីនោះរៀនឲ្យខ្ពស់មកខ្ពស់មាត់ឲ្យមានបញ្ញាបញ្ញានោះអាបញ្ញាឆ្លាតរបៀបអាអត្តាមាននោះអានោះបញ្ញារបស់អត្តាទេយល់ហើយបញ្ញាឈួតវានោះយល់ហើយបញ្ញារបស់វិញ្ញាណគឺបញ្ញាគិតហេតុផលយល់គិតហេតុផលយល់ថាអញជាស្អីអដល់ពេលគិតហេតុផលដឹងថាអញជាស្អីហើយយកលើនោះយកវិញនោះឲ្យគិតមើលវិញអត់វិញយកនោះហើយដល់ពេលអញ្ចឹងបានពូថាបញ្ញាវារបស់ថ្ងៃហ្នឹងគឺបញ្ញារបស់អត្តាទេវាឆ្លាតមែនយល់ទេបើឥឡូវបើយើងគិតពីកម្មវិធីហ្គេមគេមើលកម្មវិធីហ្គេមគេគឺហ្គេមគិតហេតុផលរបស់វិញ្ញាណយល់ទេវិញ្ញាណត្រូវដឹងថាវាគឺជារបស់មួយដែលមានវិញ្ញាណទេមនុស្សនេះហើយរបស់អារបស់អត់ដឹងអីទេវិញ្ញាណតែគិតឲ្យយល់ទេបើវិញ្ញាណឈួតហើយគិតមិនទៅយល់ទេហើយវាយកច្រើនតម្រាមគេតម្រាមឯងយកច្រើនយកទៅឲ្យណាយកទៅឲ្យមានវិញ្ញាណអត់យកទៅណាយល់ទេវិញ្ញាណជាកម្លាំងសុទ្ធស៊ីមិនបានយកទៅឲ្យសបកហើយយកទៅឲ្យសបកអត់ដឹងណាយល់ទេដែលដឹងគឺវិញ្ញាណប៉ិនវិញ្ញាណដាក់ចូលក្នុងសបកហ្នឹងទៅវិញ្ញាណដឹងតាមទ្វារដាតវិញ្ញាណដឹងរសជាតិទ្វារកាយវិញ្ញាណច្បាច់ទៅស្រួលផតពៈយល់ទេទ្វារភ្នែកទ្វារត្រចៀកវិញ្ញាណដឹងសត្វតែដឹងជាអារម្មណ៍អញ្ចឹងវិញ្ញាណដឹងជាអារម្មណ៍នៅនឹងទ្វារគឺដឹងអុបាទានអញ្ចឹងចាប់ពីពេលហ្នឹងទៅអញហៅថាអារម្មណ៍អុបាទានយល់ទេដល់ពេលវិញ្ញាណដឹងនឹងខួរអារម្មណ៍យល់គឺបញ្ញាអារម្មណ៍របស់វិញ្ញាណណាអញនិយាយថាអារម្មណ៍របស់វិញ្ញាណទេអារម្មណ៍របស់វិញ្ញាណវង្វេងគឺអារម្មណ៍អត្តាដឹងនឹងទ្វារគឺមិនបញ្ញាទេយល់ទេគឺវិញ្ញាណវង្វេងហើយបានតែរៀនដល់សុកគេសុកអីនោះយល់ទេអានោះបញ្ញារបស់វិញ្ញាណវង្វេងទេឬបញ្ញារបស់អត្តាទេដែលតាប៉ុនសែនក៏ថានោះមហាវិទ្យាល័យឥឡូវគេធំធំណាស់អញ្ចឹងគេមានបញ្ញាណាស់រកលុយរកអីប្រកែកណាស់ឃើញទេឃើញលប់ទេឃើញលប់ទេវិញ្ញាណវាលប់
យល់ហើយវាថាវាអត្តាវាថាវាជាសត្វតាមពិតវាគឺវិញ្ញាណតាប៉ុន្តែវិញ្ញាណនឹងមានដឹងក្នុងសបកអាសបកនឹងមានទ្វារហើយមិនមែនធ្វើតែទ្វារ5នោះណាវាមានប្រកដមួយទៀតវាស្រួលទៀតដល់ពេលអញ្ចឹងទៅវាមានអារម្មណ៍វាថាវាជាសត្វអារម្មណ៍នឹងទាំងអស់អារម្មណ៍កាយទាំងអស់អារម្មណ៍នៅលើសបកទាំងអស់គឺអារម្មណ៍ឧបបាទានយល់ទេអារម្មណ៍ឧបបាទានទេយល់ទេអារម្មណ៍ដែលគិតនឹងខួរគិតហើយផកអារម្មណ៍យល់មនុស្សគឺវិញ្ញាណវិញ្ញាណនៅកងទុកទី3ប៉ុន្តែដល់វិញ្ញាណដឹងវិញ្ញាណដឹងជាអារម្មណ៍នៅកងទុកទី7ដល់ពេលដឹងជាអារម្មណ៍អារម្មណ៍ដែលដឹងនឹងទ្វារកាយទ្វារទាំង5ហ្នឹងរួមទាំងពងក្ដោផងអាហ្នឹងអារម្មណ៍ឧបាទានយល់ទេដល់ពេលតែដឹងខួរបើវិញ្ញាណដឹងជាអារម្មណ៍ហីដល់ពេលទៅដល់ខួរទៅជាអារម្មណ៍អារម្មណ៍អីអារម្មណ៍យល់អញ្ចឹងអញថាអារម្មណ៍យល់អារម្មណ៍យល់រាល់ឡងហ្នឹងគឺថាបញ្ញានោះដល់ពេលអត្តាវិញវាអត់មានអារម្មណ៍យល់ទេអារម្មណ៍យល់គឺសម្មាសង្កប្បៈយល់ហើយអារម្មណ៍យល់គិតយល់អារម្មណ៍គិតយល់អញ្ចឹងបើសណ្ឋាជាអត្តាមានអារម្មណ៍យល់វិរិយមហាសិលៃវាថាវាយល់ហើយគ្រូឲ្យបញ្យល់មកនោះយល់ហើយអត់មានអារម្មណ៍យល់ទេយល់ហើយអារម្មណ៍ឧបាទានហើយវាយល់ថាឧបាទាននឹងពិតវាយល់ថាវាជាមនុស្សពិតអារម្មណ៍ចង់ហើយបានតែគិតបានតែគិតអារម្មណ៍វិញហ្នឹងអារម្មណ៍ឧបាទានអារម្មណ៍វិញហើយវិញទៅគិតបានយល់អញ្ចឹងវាថាលោកគ្រូខ្ញុំយល់ហើយវាគ្មានយល់ទេយល់គឺអារម្មណ៍យល់យល់ហើយអារម្មណ៍យល់គឺអារម្មណ៍ដឹងអារម្មណ៍ដឹងគឺវិញ្ញាណដឹងយល់ហើយអញ្ចឹងបានរៀនធម៌ហ្នឹងពួកវារៀនហ្នឹងអាគាថាអញកូន10កូន20ក៏នៅនិយាយធម៌ដែរបពុតប្រាប់ថាអត់ទេទាល់តែវិញ្ញាណដឹងជាអារម្មណ៍យល់ហើយអាគាវាអត់ដឹងជាអារម្មណ៍នឹងខួរទេបពុតថាបើដឹងជាអារម្មណ៍វាពាល់ទៅអរិយសច្ចៈទី1ហើយវាគិតទៅឃើញរបស់មួយដែលមានវិញ្ញាណនោះយល់ហើយហើយគិតឲ្យត្រូវមើលរបស់មួយដែលមានវិញ្ញាណហើយដកវិញ្ញាណសិនចេញសិនដកវិញ្ញាណចេញសិននៅសល់អីនៅសល់របស់នោះយល់ហើយរបស់ឥឡូវຕົកទូចានឆ្នាំងក៏អីស្បែកជើងអីអីទាំងអស់របស់ស្បែកជើងកញ្ចាស់មួយអណាស្ដាយហើយស្បែកជើងកញ្ចាស់អណាស្ដាយហើយបើវាកញ្ចាស់ឯងយងពាក់កើតដល់ដាក់វិញ្ញាណចូលទៅពឹបប្រកាច់វាត្រូវដឹងឲ្យត្រឹមត្រូវគេគ្រាន់តែដាក់វិញ្ញាណចូលទៅក្នុងស្បែកជើងកញ្ចាស់ឯងទេស្បែកជើងឯងត្រូវមានអារម្មណ៍ថាបើគេមិនស្ដាយអញផងតើអញស្ដាយខ្លួនឯងយ៉ាងម៉េចយល់ទេមនុស្សរាល់ថ្ងៃនេះគេអត់ស្ដាយផងម៉ែឪអីចាស់ទៅឃើញលោកគ្មានកូនមានកូនចិញ្ចឹមណាគេអត់ស្ដាយហ្នឹងបើគេមិនចិញ្ចឹមមានន័យថាគេអត់ស្ដាយយល់ទេបើគេអត់ស្ដាយយើងស្ដាយខ្លួនយើងណា
របស់មួយដែលមានវិញ្ញាណស្ដាយខ្លួនឯងភ័យខ្លាចកូនមិនចិញ្ចឹមមិនចិញ្ចឹមងាប់ទៅយល់ទេអញជារបស់មួយដែលមានវិញ្ញាណបើរបស់ហ្នឹងគេមិនស្ដាយទេអាវិញ្ញាណនៅក្នុងរបស់ហ្នឹងក៏មិនស្ដាយដែរយល់ទេអញ្ចឹងមិនថារស់នៅទៅរកាងារដាក់ឲ្យជីវិតអញរងងាយអញបានតែរឿងងាប់ហ្នឹងតែគំរាមហ្នឹងយល់ទេបើហែងស្ដាយអញផងអញស្ដាយខ្លួនឯងយល់ទេមើលគំរូអញតើរស់នៅមានប្រយោជន៍សម្រាប់គេអញ្ចឹងបានគេស្ដាយនោះរបស់មួយដែលមានវិញ្ញាណវាអញ្ចឹងបើគេមិនស្ដាយអញអញអត់ស្ដាយទេទៅរហន្តបាត់ណាយល់ទេគិតឲ្យត្រូវគិតឲ្យដឹងជាអារម្មណ៍ដឹងយល់ទេមិនយល់យល់ដោយកូនសាសហ៊ានសាលាគ្រូខ្ញុំយល់ហើយគ្រូខ្ញុំយល់ហើយគ្មានអារម្មណ៍យល់ទេយល់ទេគឺថាវាយល់អារម្មណ៍ទេយល់ទេអានោះយល់ធัวប៉ុន្តែអារម្មណ៍វាអត់គិតគឺឃើញតែទេអត់ពាល់ត្រូវអរិយសច្ចៈទី1ប៉ុណ្ណឹងអញ្ចឹងបានប្រភេទដាក់លក្ខណ្ឌដាច់ណាស់ណាថាអាអ្នកសិក្សាធម៌អ្នកយល់ធម៌នឹងអ្នកអីអីអ្នកអីក៏ទៅឲ្យតែឃើញអត់ពាល់អរិយសច្ចៈទី1ត្រូវទេដោយអាខ្ជាផ្លែតបានកូនមួយភ្លាមយល់ទេគ្មានពាល់ធัวត្រូវទេគ្មានពាល់ធัวពាល់ដំណើរធัวពាល់ហ្នឹងគឺគិតយល់គិតយល់ដំណើរធัวទៅទៅទេហ្នឹងយល់សពតាំងពីកងទុកទី3ទៅកងទុកទី4យល់សពហ្មងទៅទេពិភពលោកនេះយល់ហើយកំឡាំងมันអាចខ្លាចជាធាតបានទេទៅទេហ្នឹងតាមការដឹងរបស់វិញ្ញាណប្រើទ្វីអីប្រាទ្វាខួរយល់អត់គឺបញ្ញាបញ្ញាគិតដឹងថាទេទេយល់ហើយប៉ុន្តែវិញ្ញាណដឹងតាមទ្វាទាំង5គឺឧបាទានយល់ហើយឧបាទានមានវាពាល់ត្រូវយល់ហើយថាកើតទៀតក្នុងចុងគិតទៅថាអត់មានយើងទេយល់ហើយបានឧបាទាននេះគិតមិនមិនទាន់ដោះឧបាទានរួចនេះយល់ទេធ្លាក់នរោក្តៅហើយក្តៅយល់ទេហើយកាលនៅជាមនុស្សនោះឲ្យរវល់ធ្វើអីថារវល់រកស៊ីហើយយកទៅបានហើយពេលនៅរស់ហ្នឹងឯងខ្វះបាយស៊ីអីរយ៉ាងហ្នឹងយល់ទេហើយមើលហើយគិតឲ្យបានអារម្មណ៍យល់អត់យល់ទេអត់យល់ពីជីវិតហ្នឹងយល់ថាជីវិតហ្នឹងគឺជារបស់មួយដែលមានវិញ្ញាណគិតឲ្យបានអារម្មណ៍យល់ឲ្យឃើញថារបស់មួយដែលមានវិញ្ញាណបើរបស់ហ្នឹងវាអត់មានប្រយោជន៍សម្រាប់គេគ្រប់គ្នាទេនឹងរស់ធ្វើអីដឹងរស់ជារបស់មួយដែលមានវិញ្ញាណធ្វើអីយល់ទេរស់នៅម្ពិលទុកគេដល់ពេលចេញចាក់ទៅរហន្តមិនដឹងនោះស្ងប់ទៅទេយល់ហើយដូចគ្រីវអញ្ចឹងមិនចង់គ្រីវទេដល់គ្រីវទៅស្ងប់ស្រួលអរហន្តជាងនោះទៀតទៅទេនោះទៅទេថ្នាក់ពណ៌ត្រូវ
មុនដំបូងតទេថ្នាក់គិតយល់យល់ហើយដល់ចេញចាក់ទៅរហន់ទៅងាប់តទេមែនតែនមកនេះកាប់កុំឈឺដាច់ឧបទានយល់ហើយមុនដំបូងដាច់តថិដាច់យល់យល់ថាមានខ្លួនហ៎វាដាច់ឲ្យយល់សិនដល់ពេលក្រោយមកដាច់ឧបទានដាច់អាការដឹងនៅទ្វារនោះកាប់ដៃប៉ាត់អត់ឈឺផងលោកកតរចិត្តតទេនោះតទេមែនតែនមកដល់ពេលតនងបានដឹងថាបានដឹងអញ្ចឹងមករហន់យូរហើយអញវល់វល់ក្នុងវិលវត្តសង្សារទៅមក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 បើសូវតែមានការងារធ្វើយល់ហើយវល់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 បើហែងចង់វល់វល់ចង់ទៅទៅវល់ទៅថាឲ្យតែគិតអត់ដឹងខុសអត់ដឹងត្រូវកុំភ័យវាអត់វល់វល់ក្នុងសុគតិភពលហូតទេវល់វល់រក់ប្រាត់ឡើងចុះទៅមកទៅមកបពុតថាវល់វល់រកទីបំផុតគ្មានរយលៀនកើតផែនដីនោះចេះទៅហ៎ព្រោះហ្គេមគេទេយល់ហ៎វាអត់មានមនុស្សមែនតែនទេយល់ហ៎គិតឲ្យយល់របស់មួយដែលមានវិញ្ញាណខុសពីសត្វយ៉ាងម៉េចយល់ហ៎របស់មួយដែលមានវិញ្ញាណតើវាខុសពីសត្វយ៉ាងម៉េចទៅរបស់មួយដែលមានវិញ្ញាណតើប៉ុន្តែដោយសារអារបស់ហ្នឹងរបស់ហ្នឹងស្អីសបោយល់ហ៎ដោយសារអារបស់ហ្នឹងវាមានទ្វារដល់ដាក់វិញ្ញាណមកវាដឹងតាមទ្វារគេច្បាច់ដៃទៅស្រួលវាដឹងស្រួលពងនុយវាដឹងស្រួលនេះវាអញ្ចឹងដល់ពេលវាគិតវាត្រូវវិញ្ញាណគិតដល់វិញ្ញាណគិតហ្នឹងអឧបាទាននឹងចេះទៅកេះកេះរហូតមិនបានវិញ្ញាណគិតផងហ្គេមគិតហេតុផលរបស់វិញ្ញាណអាវិញ្ញាណគិតហេតុផលកំពុងតែគិតថាជីវិតហ្នឹងមានន័យជីវិតហ្នឹងមានខ្លឹមសារត្រូវរស់ទៀតឬអត់ឧបាទានកេះរំយល់ហើយអញ្ចឹងមិនថាហ្គេមនេះមិនស្រួលទេណាយល់ហើយអ្នកគិតអ្នកស្ដាប់ហើយគិតយល់នឹងបញ្ញាខ្ពស់ណាស់អញ្ចឹងពេលឮអញនិយាយថាអារម្មណ៍នោះអារម្មណ៍ឧបាទានទេជាអារម្មណ៍ដែលដឹងតាមទ្វារហើយវាទាញទេមិនអារម្មណ៍យល់ទេយល់ហើយអារម្មណ៍ដែលដឹងតាមទ្វារគឺអារម្មណ៍ឧបាទានយល់ហើយដល់ពេលអារម្មណ៍យល់គឺបញ្ញាព្រោះយើងជាវិញ្ញាណដល់ពេលវិញ្ញាណដឹងនៅកងទុកទី7វិញ្ញាណដឹងជាអារម្មណ៍ប៉ុន្តែអារម្មណ៍ហ្នឹងវាមាន2ផ្នែកទៀតវាមានអារម្មណ៍ឧបាទានហើយនឹងអារម្មណ៍យល់យល់ហើយបើអារម្មណ៍ឧបាទានហើយថាជាការពិតវាដល់កដាផ្លូវកដាផ្លូវពីទ្វារទាំង5ទៅខួរអត់ទាន់ទៅដល់ខួរផងឧបាទានកដាផ្លូវសន្និមត់ថាអញយល់ហើយហើយគិតមើលអាតួនាទីសន្និមត់នោះជាតួនាទីរបស់ខួរតើហើយវាមិនទាន់ទៅដល់ខួរផងសន្និមត់ហើយខួរគេគិតថាវាជាសត្វឲ្យអត់អីអត់ឲ្យខួរគិតសិនចាំខួរអ្នកសន្និមត់យល់ហើយយកវាសន្និមត់កណ្ដាលផ្លូវហើយ
ដោយប្តីធ្វើនាយករដ្ឋមន្ត្រីហើយបើប្រពន្ធនឹងសម្រេចឲ្យតឹមតែចូលទៅដល់ប្រពន្ធយកលុយអីគេរួចហើយសម្រេចឲ្យអញ្ចឹងអាប្តីចាំដល់សញ្ញាទៅបើមានប្រពន្ធសម្រេចឲ្យយល់អត់ខួរនឹងវាគិតបំរើតណ្ហាទេបំរើឧបទានទេយល់ទេផាសវេទនាវេទនាឲ្យតណ្ហាតណ្ហានោះគឺសន្មត់សន្មត់ថាអញជាសត្វយល់ទេអារម្មណ៍អញជាសត្វនោះកើតមានឡើងអញ្ចឹងខួរនឹងគិតបំរើតណ្ហាទេយល់ទេដំណើរការត្រឹមត្រូវគឺភាសាវេទនាឡើងទៅគិតដើម្បីភាសាហើយវេទនាឡើងទៅគិតបានតើតគិតឃើញអារម្មណ៍គិតឃើញអរិយសច្ចៈទី1ជីវិតអត់ន័យមិនអត់ន័យមែនរបស់មួយដែលមានវិញ្ញាណមិនអត់ន័យមែនអត់ន័យមែនបំអត់ន័យមែនយល់វាអត់មែនហើយអាខ្ជាវាគិតអត់ឃើញទៅនឹងវិញ្ញាណជាយើងវិញ្ញាណដឹងជាអារម្មណ៍នៅកងទុកទី7អចំណែកវិញ្ញាណកើតនៅកងទុកទី3អយល់ហើយវិញ្ញាណដឹងជាអារម្មណ៍នៅកងទុកទី7អដល់ពេលដឹងជាអារម្មណ៍នៅតាមទ្វាគឺឧបាទានដឹងជាអារម្មណ៍នៅតាមនៅនឹងខួរហៅថាតថិការយល់អារម្មណ៍យល់កុំភ្លេចអារម្មណ៍ណាអាដឹងទ្វាក៏ដឹងជាអារម្មណ៍ដល់ដឹងខួរដឹងជាអារម្មណ៍យល់យល់ហើយអារម្មណ៍យល់នោះអតថិនោះគិតពីឧបាទានយល់ហើយអរិយសច្ចៈទី1អញ្ចឹងតថិគិតពីឧបាទានមើលតើកើតមកចាស់ឈឺស្លាប់គ្មានបានការទៅមកនឹងបានការអត់ដល់ពេលយើងដឹងជាអារម្មណ៍ថាធុញវាគ្មានបានការអីសោះបើសិនណាជាមានការងារត្រូវធ្វើដូចអញ្ចឹងអត់ទៅទេអរហន្តយល់ហើយអានឹងនៅទៅហើយបើអត់ការងារធ្វើវិលទៅវិលមកធ្វើអីរបស់មួយដែលមានវិញ្ញាណហ្នឹងយល់ហើយអានឹងហើយអរិយសច្ចៈទី1យល់ហើយកាលណាពលអរិយសច្ចៈទី1ត្រូវផាសៈវេទនាឡើងទៅគិតហើយផ្លូវអារម្មណ៍ត្រូវបាសនាជាពលអរិយសច្ចៈទី1នឹងមិនត្រូវទេភាសាវេទនាឧបាទានហ្នឹងឡើងទៅគិតដល់ឡើងទៅគិតទេជីវិតយើងជាទុកអីជីវិតយើងជាទុកធម្មតាវាកើតមកវាតែងតែចាស់ជ្រាជាធិមរណៈធម្មតាអញ្ចឹងបានខ្ញុំមិនសូវនិយាយអំពីទុកទេអាខ្ជាហ្នឹងយល់ហើយតតហេគិតពីឧបាទានហើយមានអារម្មណ៍ថាម៉េចបើហើយមានអារម្មណ៍ថាអត់ន័យអត់ខ្លឹមសារតប៉ែបំវាចង់មែនយល់ហើយបើវាចង់មែនបំបើបំចង់អឺអាហ្នឹងពលត្រូវអរិយសច្ចៈទី1ត្រូវហើយបូលកូនជីងត្រូវហើយជីងបូលកូនអារម្មណ៍ណាអារម្មណ៍ហ្នឹងបូលកូនត្រូវហើយអញ្ចឹងយកទៅថ្លឹងស្អីទៀតក៏បានដែរយល់ហើយយកទៅគិតស្អីទៀតក៏បានដែរបញ្ញាទាំងអស់យល់ហើយបើពលអរិយសច្ចៈទី1អត់ត្រូវទេភាសាវេទនាតណ្ហាហើយឡើងទៅគិតប្រពន្ធយកលុយហើយឡើងទៅគិតគិតអីគិតរកវិធីសញ្ញាហ្នឹង
យល់ហើយអានឹងហើយអភិធម្មនេះអញ្ញ័យនឹងអភិធម្មណាដំណើរការដឹងរបស់វិញ្ញាណបើវិញ្ញាណនឹងវាពលវានៅកណ្ដាលផ្លូវប្រពន្ធវាយកលុយគេហើយសន្មត់ហើយអាប្តីនោះឡើងទៅគិតនោះគឺដំណើរការដឹងរបស់វិញ្ញាណនោះគឺគិតបំរើតណ្ហាហើយអានឹងអភិធម្មយល់ហើយហើយគិតពីអារម្មណ៍មើលបើអារម្មណ៍នឹងសន្មត់ហើយហើយអារម្មណ៍នឹងឡើងទៅគិតទៀតដំណើរការគិតរបស់វិញ្ញាណដំណើរការដឹងរបស់វិញ្ញាណតើវាដឹងមិនបើវាសន្មត់ហើយយល់ហើយបើវាសន្មត់ទៅហើយតើវាគិតបំរើសន្មត់ហ្នឹងណាអញ្ចឹងហើយបានគិតទៅរៀនមហាវិទ្យាល័យឬបានគេឈ្មោះធំដុំអីរៀនបំរើតណ្ហាហ្នឹងដល់ពេលងាប់ទៅនរោបំវិញចង់មែនហើយសូតងាប់ទៅកាត់មកវិញសូតងាប់ទៅសូនទៅទៀតហ្មងយល់ហើយកុំថាតើត្រឹមតើដោះទៅថេមិនរួចសូមបីតើដោះទៅថេរួចហើយហ្នឹងក៏នៅតែឧបទាននៅដែរយល់ហើយហើយចោះអនុនាំនៅតែថេផងនៅឧបទាននោះមិនទាន់ដោះកងទុករួចមិនទាន់ធ្វើចំណោតចេញមិនទាន់ដឹងថាអញជាស្អីតទ្ធិក៏នៅឧបាទានក៏នៅវល់ក្នុងកងទុកនោះអាណែកជាតិហែងគិតមើលទៅហែងគិតមើលទៅហែងស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធដើរបំបត្តិគេបំបត្តិឯងយកមកឲ្យកូនខ្លួនឯងស៊ីហើយដល់ពេលងាប់ទៅបែកគ្នាទៅមិនដឹងស្អីស្អីអនុវិថាអញខ្ជិលគិតណាខ្ជិលគិតនឹងថាម៉ែថាវិស័យសัตว์លេឆាននឹងហ្មងវាអត់គិតទេបើអញគិតទៅឃើញខ្លោចសាខ្លោចសាណាស់ស្រឡាញ់គ្នាចង់ងាប់នឹងដល់ពេលងាប់ទៅបែកគ្នាកូនប្តីប្រពន្ធអីអីលហូតក្នុងវាវត្តសង្សារយល់បើគិតទៅថាយើងជាវិញ្ញាណប៉ុន្តែវិញ្ញាណនឹងដឹងទ្វាឧបាទានគឺវិញ្ញាណនឹងវាអត់អាចនៅតែឯងបានទេគឺវិញ្ញាណនឹងមានសម្បកជានិច្ចជាកាលដល់ពេលចង់វាដឹងក្នុងនរោក្នុងភេទនោះវាឧបាទានក្តៅហ៎ហើយយកបែកគ្នាបែកទៅយកម៉ែឯងយកកូនឯងវិស័យដេឆានយកច្បុកយកច្បល់អញគាត់តែគិតទៅអើយក្កិចយល់ហ៎អើវិស័យសត្វដេឆានវិស័យសត្វទុក្ខតេភពវាកឹកអញ្ចឹងវាមិនដឹងអីអញ្ចឹងមើលដល់យួននេះមើលឲ្យតាបានស៊ីអង្គុយចំបញ្ហាញ់នោះឲ្យតាបានស៊ីប្តីដឹកប្រពន្ធយកធ្វើស្រីខូចហើយកឹកចាបើកឹកក្នុងពេលឥឡូវហើយនេះវាអត់ទាំងដឹងផងដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជារំអារម្មណ៍ថាកកិច្ចណាស់ហើយវាអត់ដឹងជាអារម្មណ៍ហ្មងហែងគិតមើលហែងគាត់គិតមើលទៅវាកកិច្ចតាំងពីឥឡូវហ្នឹងសត្វទុក្ខតេភពអញ្ញូនយល់ទេប៉ិនបើហែងមើលទ្វាកាយវិញណាមើលទ្វាព្រឹត្តទាំង5វិញយល់ពីស្អាតអញ្ចឹងអញ្ចាច់យល់ទេអញ្ចឹងបានលឺពាក្យគេដូចពាក្យថាអភិវឌ្ឍប្រទេសជាតិគាត់ទៅលឺអភិវឌ្ឍភ្លាមអញដឹងថាអូតណ្ហានិយាយពីសត្វពលអ
អភិវឌ្ឍប្រទេសយើងឲ្យរីកចម្រើនធ្វើខ្នល់ទៅកំពុងសំធ្វើអីអីអីអូអញមិនឃើញថាអូតនមហាមនុស្សចង់រក់ងាប់ឲ្យតែទ្វារទាំង5ភ្លឺទ្វារខួរគឺងឹតណាស់បើ5ភ្លឺហើយយល់ទេអញ្ចឹងកាប់ងឹតហ្នឹងកុំថាងឹតកុំថារស់នៅក្នុងព្រៃអត់ទេអាកាប់ងឹតហ្នឹងភ្លឺណាស់គឺថាកាប់ក្រោយហ្នឹងកាប់ងឹតអត់មានប្រពុតទេមានន័យថាវាអត់មានអ្នកពយលទេវាល្ងឹតងឹតខួរយល់ទេអាល្ងឹតខួរហ្នឹងយកពីទីក្រុងភ្លឺមកភ្លឺហ្នឹងឲ្យតងាប់ទៅរក់មកមិនងាប់ហើយកើតមកវិញទេណាមកកាប់ហើយមកកាប់ល្ងឹតមកកាប់ហើយសត្វចោចោះចាំអាហ្នឹងចោះចាប់កំណើតចាំអាហ្នឹងអូអើដឹងមិនដឹងអញដឹងទេអ្វីដែលហែងសាងនោះផលដែលហែងសាងនោះវាត្រូវសោយមកអើផលដែលហែងសាងវាត្រូវមកវិញមិនដឹងនឹងកើតចំត្រង់អត់សត្វណាសត្វដែលដឹងខុសដឹងត្រូវវាខ្លាចណាស់កាប់ចុងចុងអន្តរកម្មនេះមួយឆ្លងកាប់មួយទៅកាប់មួយអន្តរកម្មហើយឆ្លងពីប្រពុតមួយទៅប្រពុតមួយខ្លាចណាស់សត្វខ្លាចណាស់វាអត់មានពីណាបំភ្លឺវាល្ងឹតយល់ទេល្ងឹតទ្វាខួរនេះយល់ទេហែងទោះតែគិតបែងចែកឲ្យដឹងណាហើយកុំបន្ថែមដោយអាបុត្រវងដោយអាខ្ជាដោយអានិកវ័នចុងបន្ថែមហើយមើលវាថាចិត្តហើយយើងត្រូវការពីចិត្តរបស់យើងអាពួងអាចិត្តរោមឃើញផោះសបកមួយចិត្តមួយពីពីររោមឃើញផោះថែមយើងមួយទៀតយើងត្រូវមើលថែរសាចិត្តរបស់យើងមិនដឹងជាស្អី3ហើយអាដល់ពេលទៅអឺរ៉ុបដាក់អា VO មកទៀត4កំពុងតែមិនទាន់ដឹងអានេះ VO អីអេលូសិនហ្នឹងគឺបំភាន់យល់ទេអេលូសិនហ្នឹងបំភាន់អារម្មណ៍បំភាន់វិញ្ញាណវាអត់ដឹងការប៉ិតបំភាន់បំភាន់ណាគឺថាពួកអារម្មណ៍វាអត់ដឹងបំភាន់ណាមិនទេបំភាន់វាគឺសៀកស្ពិនភ្នែកយល់ទេវាបំភាន់រូបប៉ុន្តែការប៉ិតរូបវាអញ្ចេះទេណែប៉ុន្តែនៅតែរូបដដែលទេយល់ទេគ្រាន់តែរូបនេះរូបបំភាន់រូបនេះរូបប៉ិតយល់ទេនៅតែរូបដដែលទេយល់ទេនេះប៉ុន្តែរូបនេះរូបពិតតែអានេះគឺថាបំភាន់ទ្វារទាំង5ហ្មង illusion ទ្វារទាំង5ហ្មងតើប្រើទ្វារខួរគិតតែបានឃើញពិភពលោកទៅទេវា illusion ប៉ុន្តែមិន illusion ដូចអាអាមេរិកកាំងថានោះទេវាបំភាន់ទាំងអស់ទ្វារទាំង5ហ្នឹងយល់ទេហើយមើលគាត់ផែនដីអ្នកវិទ្យាសាស្ត្រថាវិលហើយរងថ្ងៃវិលហ៎មើលបំភាន់ហ្នឹងហើយសម័យដូចជីកប៉ាហោហើយជីកប៉ាហោមើលកប៉ាហោលឿនណាស់6 700គីឡូណោះហើយដល់ពេលនៅក្នុងកប៉ាហោនឹងឆ្កិលហ្នឹងវាបំភាន់ហើយនឹងកប៉ាហោតូចទេណាហើយចុះមើលកប៉ាហោធំទៅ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 ធ្វើស្រែបានកាត់កូនកាត់អីកាកូនកាត់អីបានលើកប៉ាហោលែងខ្វល់នឹងកប៉ាហោហោហោអីលូសិនយល់ទេ
ផែនដីវិលរាល់ថ្ងៃហើយយើងមិនវិលណាយល់ទេហើយគាត់តែឃើញមួយហ្នឹងក៏ហើយដឹងថាអូអេលូសិនណាវិញ្ញាណប្រើទ្វារទាំង5អេលូសិនណាអញ្ចឹងបានវិញ្ញាណត្រូវប្រើទ្វារខួរគិតហេតុផលរកអារម្មណ៍យល់ត្រូវយល់មុនគេពីខ្លួនឯងអាហ្នឹងហ្នឹងជាហ្គេមរបស់អារម្មណ៍អញ្ចឹងតើអារម្មណ៍វាគិតដឹងថាពិភពលោកនេះទៅទេអត់យល់ទេគិតឃើញទៅទេនោះបានពណ៌អរិយសច្ចៈទី1ត្រូវយល់ទេហើយសំណាងដែលហែងចេះមានអ្នកយល់ធម៌ដូចគ្នាណានិយាយត្រូវគ្នាបើដូចអញពីមុនណាអញមុនអាកិនកម៉ាមីក្រូដល់បយលនោះម្នាក់ឯងនិយាយជាមួយគេគេថាអញសំតប៉ែនិយាយតែព្រឹងងប់សំតប៉ែវាដឹងតាមទ្វារទាំង5ហើយដឹងដីលូទេតាមពិតវាដីលូទេពិភពលោកនេះដេកទេយល់ទេវាដឹងតាមទ្វារទាំង5ហើយថាជាការពិតហ្នឹងវាមិនដេកលក់យល់ទេវាយោសពឃើញទាំងអស់តាមទ្វារទាំង5ហ្នឹងហើយវាថានឹងពិតវាដេកលក់ទេហើយដល់ពេលយើងភ្ញាក់តឯងឡើងហើយយើងនិយាយប្រាប់ថាជីវិតវាជាអត់បានការអីតប៉ែទៅណាគេថាតប៉ែណាយល់ទេដល់ឥឡូវបានមកកណោបាននិយាយគ្នាពួកអត់តប៉ែជួបគ្នាអ្នកមានបនមករែងយកពួកតប៉ែយល់ទេមករែងយកតសัตว์មានទ្វាមโนសัตว์មានសិលដឹងដល់គិតហេតុផលយល់មិនដឹងតាមទ្វាទេយល់ទេតោះសុំប៉ុណ្្នឹងឯង